笑，也卷起浪漫的诀窍，你把一切都变得热闹，怎么让你我遇到。青春太热闹，大事要不好，青春往事全被他忘掉，任他迢迢，那一天阴差阳错把你送我怀抱。青春太热闹，大事要不好，我怎么一见到他就笑，难以预料，我想和你一起天荒地老。我才发现原来你牵动我的思念，你看那不变的眷恋，一点点一点点把世界都蔓延，跟着风儿吹，一边看着云儿摇，月亮挂树梢，也牵起浪漫的诀窍，你把一切都变心儿跳，看着你的眼神飘，牵着你的手，也牵你的温柔轻摇，要迈前错红线的月亮，还是缘分刚刚好。អាយអ្នកម្នាក់ខើជួយនិយាយរឿងនេះពេលដែលខ្ញុំហូបរួចសិនតាបានទេយោយើងគ្មានពេលច្រើនទេណាយើងបានលើមកផ្ទាល់តាជាថាពួកអត់បានការនោះវាត្រៀមដាក់ថ្នាំក្នុងស្រាព្រះអង្គហើយគ្មានផ្លូវទេសានម៉ៃជាមនុស្សឆ្លាតដល់ថ្នាក់នោះប្រហែលជាមនុស្សរកកន្លែងស្លាប់ទេលើពីនោះទៀតពីមុននឹងធ្លាប់ជួយប្រងម្ចាស់ដែរបើសិនជានាងត្រូវការធ្វើខិតប្រអងពេលនោះជួយប្រងធ្វើអីទៅអញមិនជឿយើងដូច្នេះហ៎យោយើងនឹងព្រះអង្គធំធាត់ជាមួយគ្នាតាំងពីតូចមកយើងធ្វើបាបព្រះអង្គដោយមិនដាច់ទេតែការធ្វើខិតប្រអងវាជារឿងធំហេតុអីគ្នាមិនទៅរៀបការឲ្យត្រង់ជ្រាបទៅនេះក៏ជ្រងនោះមានល្បិចសែនពឹសពលបើសិនជាយើងមិនបានចាប់ផោតាំងក្បាលកន្ទុយទេហើយយកផោតាំងមកចងខ្លួនគេធ្វើឲ្យនាងមិនអាចបដិសេធបានយ៉ាហួរយ៉ាហួរជឿយើងម្ដងទៅណាជឿយើងទៅយាយចាន់នាងនាងជាណាគេអីម្ដងអ្នកក្រាដឹងអានកំបាំងយើងយ៉ាងម៉េចទៅហ៎នាងឈ្មោះជាឡានជាជនជាតិមូស៊ីដូចគ្នាស្វាមីតិចមកផុតខ្ញុំរកទងឃើញហើយហេតុអីក៏ត្រង់ស្លៀកភាកឈុតស្រីដែរតើនេះអ្នកនាងច្រឡំមនុស្សឲ្យតែដឹងនេះនាងមិនមែនជាយាយចាន់ណាទេយាយចៅណានយើងមាននាមថាកូនសាន់ម៉ៃនេះជាពុកយើងអូហឺគឺពុករបស់នាងនេះបងប្រុសទាំងពីរមិនដឹងអីជាស្ត្រីពិតមែនតាហេ
តអីក៏មានមុខមាត់ដូចគ្នាដល់ថ្នាក់នេះប្រហែលខុសក្បាលនាងមានបញ្ហាហើយធ្វើស្អីហ្នឹងយើងរករកខ្លួនតែសម្រាប់សងអាចបាយជាបារម្ភពីនាងពិតមែនហើយបាយបែបនេះទៀតណាអាចមានរឿងធំកថាបានដែរខ្ញុំនៅកំពុងតែមានទុកមិនឲ្យជួយយ៉ាងម៉េចនឹងការទៅបើមានរឿងអីគិតយ៉ាងម៉េចឈុំនិយាយបានហើយឯងមកទទួលខុសត្រូវអីឯងនេះមិនមែនខ្ញុំគ្នាទេខ្ញុំមិនគួរឲ្យពួកលោកលំបាកដែរសោះអេអតិណណណជីរ៉ាននាងចង់រត់ឯងនាងនឹងអានកំបាំងដល់ថ្នាក់នេះហើយយើងទុកនាងរស់នៅមិនការទេហ៎ឯងធ្វើឡប់ឯងឆាប់លេងនាងភ្លាមទៅអូឈឺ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 សានមិនធំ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 តិចមើលឯឡប់ស្អីហ្វឹងឡៃឯងទៅវិញទេដែលឡប់នោះឯងមិនដឹងថានាងជាអ្នកណាមកពីណាផងក៏យកនាងនេះមកនៅជាមួយយើងបែបនេះច្បាស់ជាណោះឯងងាប់បងប្រុសសានមិននាងមិនអីទេឯងគ្រប់គ្នាសិតតែលំបាកហេតុអីក៏ធ្វើឲ្យនាងលំបាកដែរលើពីនេះទៀតខ្ញុំយល់ថានាងក៏មិនមែនមនុស្សអាក្រក់អ្វីដែរហើយនាងនៅជាមួយពួកយើងក៏បានត្រឹមត្រូវណាយ៉ាងណាយប់នេះពួកយើងនាំគ្នារត់ដែរហើយមានអ្វីបន្ថែមទៀតមានអ្វីខុសខាតយ៉ាងច្រើនខ្លំមើលនាងពេញមួយថ្ងៃឯងហេតាគួនជួយនិយាយខ្លះផងទៅមើលតាគួនណានិយាយព្រមមកយើងហេយើងចាំមិនក៏បានដែរអាយ៉ាបាបកម្មពិតមែនហើយបានហើយយប់នេះក៏ត្រូវអាស្រ័យវានោះហើយហេចាប់តើចាប់ទៅមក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 ចាប់ទៅធ្វើស្អីលឿនឡើងមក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 ចាប់ឡើងចាប់ឡើងចាប់ឡើងណែនេះគឺជាអ្នកទី2ហើយដែលចាំសំមៃខុសថាយាយចៅណានត្រូវហើយយើងលើមកថាជារាជាអង្គថ្មីនៃមូស៊ីគេឈ្មោះយាយចៅណាននេះឯងឯនេះឈប់ទៅយាយចៅណានគេជាមនុស្សប្រុសតែយាយចៅណានយាយនេះជាស្រីមិនចេះបាញ់ចែកប្រុសស្រីទេប៉ិនមែនតាអត់ទេអាចទៅរួយឬក៏អត់ថាសានមីនាងជាប្រុសដូចគ្នាអត់ទេឯលុបចែកបាត់ទៅឯយកភ្នែកឯណាមើលទៅថានេះជាប្រុសហ៎មានគេមកមើលទៅខុសក្បាយមានបញ្ហាហើយយើងក៏គិតអញ្ចឹងដែរយើងនៅជាមួយគ្នាយូរចានេះទៅហើយនេះជាប្រុសឬក៏ស្រីឯងវិញនិយាយមិនដាច់ទៀតហើយបើសិនជានាងជាយ៉ាងណានយើងវាយបំបាក់ចាញ់ជំនីយើងហើយយកដាំស្លណាបានហើយក៏ខ្វល់ខ្វាយរឿងអត់បានការអីរឿងដែលសំខាន់បំផុតពេលនេះធ្វើកិច្ចការបានជោគជ័យរួចហើយទៅរេតនីមូស៊ីជុំគ្រូសាវិញបើខាត់ពេលបែបនេះជិនហ្វូដែលនៅខាងនោះច្បាស់ជាធ្វើគ្រូសាយើងមានបញ្ហាមែនហើយហេមិនត្រូវទេឯងគ្មានអ្នកនៅក្នុងគ្រូសាផងហ្នឹងច្បាស់ជាមិនយល់អារម្មណ៍ពួកយើងតែពីស្រាប់ហើយតទៅឈប់ធ្វើរឿងទាំងនេះទៀតទៅបានអីយ៉ាងជិងថ្ងៃនេះបិះធ្វើឲ្យខូចរឿងហើយនេះពេលមុនពេលដែលរកពលីរឿងពិធីអភិសេករវាងស៊ិនយេហើយនឹងពួកយើងលាវស៊ិនមីងក៏ព្រមទទួលសំណើនេះដែរតែថ្ងៃនេះមានរសីកាលាំងទៅទាំងអស់គឺមកពីស្ត្រីសាន់មីទាំងអស់នោះស្ត្រីម្នាក់នេះមិនធម្មតាទេព្រះនាងដូចជាជើងខ្លាច់ថាធ្វើឲ្យខូចការធំរបស់ជើងមិនខានមិនចាំបាច់កង្វល់ឡើយសុំត្រឹមតែជាស្ត្រីទោះយ៉ាងណាគេមិនផុតពីកំណាប់ដែរយើងដែរឯងក៏មើលស្រាលនាងឲ្យសោះណាខ្ញុំមើលទៅនាងមិនដូចជាមនុស្សស្រីដតៃទេក្រែងថាមិនអាចចាប់អន្ទាក់ឯងនោះទេណាជាប់អន្ទាក់ឬក៏អត់យប់នេះគួរតែដឹងគ្នាទេហើយមួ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 យអានេះណែណែលឺឡើងហើយអ្នកដល់ហើយគិតយ៉ាងម៉េចគិតយ៉ាងម៉េចផ្លូវមួយនេះមិនមែនជាផ្លូវបែបឆាតទេទុកចិត្តចុះសល់តែបន្តិចទៀតទេពេលជិះធ្លុះទៅបានហើយតលេចខ្លួនណាឈីងលីងជិះចរហាពេញមិនបានឡើយដើម្បីកុំឲ្យទឹករ៉ាជ្រាបពេញផ្លូវនេះយប់នេះពេលដែលពួកយើងត្រូវរត់គឺជិះបណ្ដាយើងរត់បណ្ដាទៅ
ត្រូវហើយផ្លូវមួយនេះណាគឺជាផ្លូវដែលពួកយើងបីនាក់អង្គលគូដើម្បីឲ្យខ្លាយទៅជាមេផ្លូវដល់4ឆ្នាំនេះណាយ៉ាងម៉េចដែរហេព្រះអង្គស្រាជាងព្រះអង្គស្រាជាងឆាប់ឡើងទៅលឿនឡើងទៅទៅទៅឆាប់បើទ្វារទៅណែណែប្រយ័ត្នផងប្រយ័ត្នផងទៅទៅទៅមកលឿនឡើងណែលឿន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 ចាំយើងផងចាំយើងផងលឿនលឿនចាំផងចាំផងអាយមកហើយមានការអីមិនអីទេពិធីជប់លៀងនេះអញ្ចឹងទូពិធីមូមកនាងក៏ត្រូវទៅចូលរួមដែរអឺបើសិនជាគេនិយាយរឿងលះបង់រាជធានីបកុលមាននៅក្នុងពិធីនាងនិយាយពីកំណត់របស់នាងចេញមកតាមត្រង់ចូលចាំទុកណាពេលនៅចំពោះមុខទូនត្រូវរងាប់អារម្មណ៍ឲ្យបានល្អត្រូវមានភាពទន់ភ្លន់ណែតានាងការអីហ៎លីសិនវិញសុំទៀនតោប្រតែរបរឿងសង្ហាដ៏ស្រស់ស្អាតរបស់ទ្រង់គឺត្រូវមិនបានស្ត្រីដូចជានាងពិតជាប្រកាសឆ្លៀតឱកាសមែនខ្ញុំហើយប្រាំងយ៉ាហូក្រាបទូលឯងមានធ្លាប់ថាបស្ត្រីណាម្នាក់ទេធ្លាប់តាសុំឲ្យឯងក៏ធ្លាប់ហើយមានឯងចម្លែកទៅក្រាបទូលកាលពីទ្រុមគុំនៅក្មេងធ្លាប់ថាបជាមួយស្ត្រីនៅក្នុងភូមិតែមួយជាមួយគ្នាជាកូនស្រីរបស់មេភូមិហ្នឹងណាប្រងនឹងទេអូអារម្មណ៍នោះបបងមាត់សតុនគឺមានរសជាតិផ្អែមអារម្មណ៍ស្រាលសតុនពិបាកនឹងអធិប្បាយបានគ្រាន់តែបបងមាត់ទាំងពីរប៉ះគ្នាមិនចឹងឯងក្រាបទូលយ៉ាហូក្រាបទូលចេញទៅក្រាបទូល
ប៉ុន្តែនឹងបិណ្ឌលោះយើងជួបគ្នាទៀតហើយលោកបានទីនេះបានយ៉ាងម៉េចមុននេះខ្ញុំទៅរកលោកគ្រប់កន្លែងតែម្ដងហេតុអីក៏មិនឃើញគួរអាណិតពិតមែននាងនេះចំជាប្រកែកធ្វើពុតមែនយើងជិះព្រះនាងព្រះនាងគ្មានផ្លូវកុហកនោះឡើយអឺលោកចង់ធ្វើអីនាងគិតថាយើងនៅអាចជឿជាក់នាងបានទៀតហើយព្រះនាងព្រះនាងស្ដាប់ត្រឹមឆ្នាំចេញហុងរួយរាល់យប់នេះយើងត្រឡប់មកម្ដងទៀតរឿងនេះបើសិនជានាងហ៊ានប្រាប់អរណាតនឹងទៀតនាងដឹងពីលទ្ធផលហើយអឺមិនចាប់បានស៊ីមីងហេតុអីក៏មិនឃើញព្រះមហាក្សត្រយ៉ាងនេះហើយនៅព្រះនាងវិញមកបានជាសบายតតហត់ខ្លួនទៅត្រឡប់ទៅសម្រាប់បាត់ហើយចំណាយព្រះមេដាខ្លាចក្រែងថាត្រង់ស្រេចយាងមកគ្រប់គ្នារវល់មិនអាចផឹកស៊ីបានកាលពីគ្រាដល់ខ្ញុំម្ចាស់នៅវ័យក្មេងធ្លាប់បានមកតាមព្រះបិតាមកសៀនជេហើយចាំបានត្រឹមតែព្រះមហាក្សត្រយ៉ាងនេះមើលថែខ្ញុំម្ចាស់បានល្អខ្លាំងណាស់ហើយនឹងមកលេងជាមួយម្ចាស់បងជាមួយគ្នាហើយម្ចាស់បងក៏ប្រកល់ទុនសាយឲ្យខ្ញុំមួយដែរតែគួរឲ្យស្ដាយទុនសាយនោះបានលងទឹកបាត់ទៅហើយឈិញម៉ាំងតែងតែនិយាយរឿងនេះជារឿយៗតែម្ដងហើយរាល់ពេលដែលកាត់ទុករហូតព្រះអង្គលីគួរតែប្រទានសរសៃមួយក្បាលឲ្យនាងទៀតហើយចាំស្អែកយើងមកជាអតិចតសរសៃស្រស់ស្អាតមួយក្បាលចុះម្ចាស់បងស៊ិនមីងចិត្តល្អណាស់ក្រាបទូលព្រះអង្គគួនសានមីមកឲ្យក្រាបទូលឲ្យគេចូលមកអញ្ជើញគួនសានមីចូលមកបានមិនមែនជាអតិទេពដាល់ដ៏ស្រស់ស្អាតនៅលើភ្នំអាចមានទេពធីតាដែលចុះមកពីឋានប្រច័ណ្ឌបាននៅសិនជេមានស្ត្រីស្រស់ស្អាតដ៏ម្លឹងឯបងសាន់មីស្អាតដល់ឋាននេះហាសនាមឈ្នះមួយនគរប្រហែលជាលើកឲ្យម្ចាស់បងហើយនៅពេលចំពោះមកទូនត្រូវរងាប់អារម្មណ៍នឹងទុកឲ្យបានល្អត្រូវមានភាពទន់ភ្លន់ជាសុភមនារីអើយមិនហ៊ានឡើយព្រោះស្ដីឈីមីងប្រៀបប្រដូចកដាលភពទាំង4ប្រៀបដូចជាក្លិនទឹកចោពេលមានដំណាក់ស្នំស្រាហាប្រៀបប្រដូចគឺមិនបាននោះឡើយប្រៀបបីដូចជាអ្នកម្នាងខីដែលគួរឲ្យអាណិតកាត្រកាតែងកាយដែរទីអឺ
សានម៉ៃហេតុអីបានជាពេលថ្ងៃនិងពេលរាត្រីខុសគ្នាប្រៀបដូចជាមនុស្សដទៃអញ្ចឹងមែនទេយើងនេះប្រៀបដូចជាប្រនាងឈីមីងគឺទឹកចិត្តត្រឹកពាកគឺមិនខុសគ្នាឡើយប្រាងលីងឈីមងមកដល់សិនជ័យហើយរឿងសំខាន់មុននេះដែលថាលះបង់រាជធានីឲ្យនឹងប្រកុលមានមសានដំណឹងជាមនាការនោះតើធ្វើនៅពេលណាដែរទៅសម្រាប់រឿងមនាការនឹងការរៀបអភិសាយចောင်းមេត្រីសានមីមានសិទ្ធិសម្រេចចំនួនបើសិនដូច្នេះសានមីមានច្បាប់ដោយម្ដេចទៅហាលះបង់អីទៅឆ្កួតមែនមិនលេងចូលទេចឹងខ្លាចសឹងអីទៅហើយនេះមុននេះសានមីក៏ពុំនិយាយរឿងកំ្លែងហីមិនបានមិនបានដីធ្លីនៅលើផែនដីនេះសំបីតែតារាង1ម៉ែត្រសុទ្ធសឹងតែបានដោយបបរស់របស់យើងចាស់ពីដើមប្រយុទ្ធគ្នាដើម្បីថែរក្សាស្នងកែតម្រានមកដល់យើងប្រសិនបើបាត់បង់សំបីតែបន្តិចច្បាស់ជាអាម៉ាស់ដល់បបរស់ជាមិនខានឡើយមុននឹងខោដល់កូនចៅស្រងតំណែងទៀតផងរឿងដឹកខោគឺខ្ញុំមិនហ៊ានឡើយប្រងលាវប្រងលាវលះបងរេតនីប្រកុលមាពីមុនក្រែងត្រង់ជាអ្នកសន្យាពេលនេះបាយជានិយាយបាត់ដៃក្នុងដៃមិនក៏អាចនិយាយរឿងអភិស័យបានទៅដូច្នេះបើធ្វើតាមកំណត់អ៊ីយ៉ាងជិនគួរចោចចាយ៉ាងម៉េចត្រង់ក៏ធ្វើពុតជាមិនងទាំងដែលយល់ច្បាស់ហើយតើបានន័យថាយ៉ាងម៉េចអីយ៉ាងជីងកុំអាលខឹងច្រឡោតអីលោកមើលចាស់ចាន់ពេញវងយប់នេះកងស្អាតយ៉ាងណាដែរទៅត្រូវយើងនិយាយព្រឹងទេសភាពចាស់រឹកពីដែលសានម៉ៃនៅក្នុងរាជវាំងថ្ងៃនេះយើងសូមគោរពខ្លាំងណាស់ថ្ងៃនេះមានពិធីជប់លៀងសារាទៀតផងសានម៉ៃរាជរាជនិងផឹកសូរ៉ាប្រជែងនឹងយើងដែរទេពួកអ្នកទាំងពីរអាចប្រជែងគ្នាបានសូមត្រឹមតែអ្នកទាំងពីរធ្វើឲ្យយើងសង្វឹងបានយើងនឹងអាចចាត់ការតាមចិត្តប៉ុន្តែបើសិនជាយើងឈ្នះចាំយើងជាអ្នកចាត់ការសានម៉ៃដោយខ្លួនឯងម្ចាស់បងសៀនម៉ៃពួកយើងកុំទៅខ្វល់ពីគេអីពេលគេនៅសៀនមូគេជាចិត្តផឹកស្រាជុលកែវគ្រប់គ្នាពិតមែនទេអឺបាទដូច្នេះយើងរឹតតែត្រូវការប្រជែងជាមួយនឹងអ៊ីយ៉ាងជិនបន្តិចដែរអីមិនបានតាមណែនតែទេមែនទេប្រកាសហើយលោកមិនឃើញទេសំបីតអ្នកបំប្រើក៏ដេញចេញអស់ដែរហាម៉ានេះគឺឆ្នាំដែលលោកត្រូវការខ្ញុំជួយលោកចា
លោកដឹងទេថាហេតុអីបានជាខ្ញុំមិនប្រាប់អ្នកដតីព្រោះអ្នកនឹងថាខ្ញុំក្លាហានខ្ញុំអាចសម្លាប់នាងបានព្រោះថាបើសិនប្រាប់អ្នកដតីវាមិនសប្បាយនោះទេនេះនេះយកថ្នាំស្អីមកឲ្យយើងទៅហ៎អូថ្នាំចិញ្ចូននោះដូចជាផ្លេចបានផ្លេចដាក់ថ្នាំរមាស់បន្តិចទៅឲ្យវាសប្បាយបន្តិចដែរចាំមើលនាងមនុស្សដូចជាលោកនេះចង់ធ្វើបាបព្រះនាងដូចជាយើងចាំជាមិនដឹងខ្លួនតលតែសោះហើយអូយសានម៉ៃនាងចាំតែមើលទៅបានហើយជប់សិនព្រះអង្គនៅក្នុងស្រះមានថ្នាំពណ៌ឯកាព្រះអង្គព្រះនាងខើបានដឹងមកថាគេមានថ្នាំពុលចូលក្នុងសរាទៅឲ្យពួកយើងមកការពារដល់ព្រះអង្គសាន់មីនាងហ៊ានផឹកឬក៏អត់ទេខ្ញុំផឹកទៅសូរ៉ានីពិតជាក្តៅក្តៅពិតមែនអាយ៉ាអ្នកមានខើខ្ញុំមិនដឹងថាខ្ញុំជ្រុលជ្រុលជាមួយអ្នកមានខើយ៉ាងម៉េចនោះទេយើងព្រះអង្គត្រូវតែស្វែងរកយុត្តិធម៌បាត់មាត់ខើសិនយេព្រះអង្គអូពេលខ្លះខ្ញុំអាចថាគេដាក់ថ្នាំក្នុងសារ៉ារបស់អីយ៉ាងជិញក៏ថាបានដែរអីយ៉ាងជិញមិនម៉េចទេយើងជឿចិត្តសានមីណាពិតជាស្រាលល្អមែនឃើញសិនជេនាងមានអីត្រូវនិយាយព្រះអង្គខ្ញុំមិនចាប់បានលើផ្ទាល់ទៅតិចពិតមែននាងហេតុអីក៏យើងបូនមកកាច់នាងទៅទៀនក្រាបទូលអូខេចេញទៅកាត់ទូលប្រហាច់ជីវិតក្រាបទូលព្រះអង្គជប់សិនម្ចាស់បងសិនមិញថ្ងៃនេះពួកខ្ញុំម្ចាស់ទៅតែមកដល់មិនក៏មានអ្នកប្រហាច់ជីវិតទៅហើយដូចជាមិនសូវមកគាត់ទេនេះលែងជាករណីពិសេសព្រោះថាគេម្នាក់នេះគិតចង់កម្ចាត់សានមីក៏ឲ្យសានមីជាអ្នកសម្រេចទៅដូច្នេះក៏ផ្ដល់រង្វាន់ឲ្យនាងឲ្យនាងសាងក្តីសុខឲ្យជាងតាចាស់មកចាប់ផ្ដើមទៅទឹកទី1
ដាក់ទៀតមកផឹកផើងទឹកទី2អីយ៉ាងជិញចូលមកលឹកបាញ់ដាច់ហើយដាច់ស្មានតែខ្លាចហ៎ផឹកបន្តទៀតដាក់ទៅម៉ាហឺអូអញចាញ់ហើយបងសាន់ម៉ៃខ្ញុំថាយើងកុំបាច់គិតអ្វីចាញ់ហើយក៏ត្រូវតែព្រមចាញ់ទៅយើងនឹងចាប់ដោះខោអាវឯងអូនឹងបង្ហាញឲ្យគេមើលតាមផ្លូវយល់ហើយនៅអីងាប់ទៅកុំកំរើកថ្នាំស្វាងស្វឹងនេះមិនមែនយើងត្រៀមអានេះជាពិសេសទេគ្រាន់តែចាយដនអីយើងដាក់វាជាប់នឹងខ្លួនតែប៉ុណ្ណោះដឹងហើយឬនៅអ៊ីយ៉ាងជីងឯនេះហ៊ានមកប្រហើនដាក់លឺសេមីងផងហ៎បានហើយចាំមើលយើងថាក៏ឯងស្លាប់តែម្ដងហើយមិនដឹងពិតមែនថានាងទៅយកអាកររឹងនោះមកពីណាសោះ
ហេអ្នកព្រះអង្គប្រងត្រង់ជាអ្នកមានយោសាស្ត្រខ្ពស់បំផុតមិនអាចគ្រាអ្នកដតីដូច្នេះបានទៅស្មាត្រង់គួរតែទុកឲ្យទូបង្គំវិញមកហេអឺរឿងប៉ុណ្ណឹងទុកឲ្យទូបង្គំចាត់ការចុះមកមិនបាច់ទេអាយ៉ាត្រង់សវឹងដល់ថ្នាក់នេះទៅហើយមកបាច់ទូបង្គំចាត់ការវិញប្រហែលនេះនាងហ៊ានចេះប្រមាថប្រងចង្រៃផងឯងអូប្រងចេះមិនចេះឲ្យទូលមកគុំចាត់ការជូនក្បត់ទៅចាំនាងយកដាក់ទោសទៅក្រាបទូលយ៉ាហូក្រាបទូលយើងចង់ចាត់ការឯងតាមផ្លូវច្បាប់អេអត់ទេអ្នកដែលក្បត់នេះអ្នកដែលធ្វើបាបត្រង់នេះអេព្រះអង្គអីនេះប្រហែលហ៊ានធ្វើបាបស៊ីលីងមីងផងចាំមើលជើងផកក៏អីស្លាប់តែម្ដងហើយបងប្រុសខោអឺខោចរបស់ហើយណែនាងសំប្រទានតើប្រតែរបៀងសាហារបស់ត្រង់ធ្វើឲ្យខ្ញុំម្ចាស់ទៅមិនបានណែកូនណាគ្រប់យ៉ាងសម្រាប់ល្អហើយមែនទេសម្រាប់ល្អហើយផានការរបស់សានមីឈុំជាមាត់ចត់មែនយើងបានលុបចូលដំណាក់អាហារដើម្បីដាក់ថ្នាំពុលនៅក្នុងសារួចរាល់អស់ហើយណាបានចឹងយប់នេះគឺជាឱកាសដ៏ល្អបំផុតសម្រាប់ធ្វើឃាតស៊ីមិញហើយនេះសានម៉ៃឯថាទីកន្លែងសំខាន់ដូចជាដំណាក់អាហារមួយនេះអ្នកម្នាងឃើញនឹងជឿថាពួកយើងចូលទៅបានអញ្ចឹងហើយសម្រាប់ការពិតទៅមនុស្សយើងតែងតែជឿជាក់លើអ្វីដែលខ្លួនឯងមានច្រើនជាងបើសិនជានាងចង់ចាត់ការយើងចេញសម្ដីណាក៏ដោយដែលគេយកមិនបានជាផលល្អសម្រាប់យើងនាងរីករាយនឹងជឿទាំងអស់ដូច្នេះហើយសូមត្រឹមតែនាងចាត់ការអង្គរៈក្នុងវាំងជួយដល់ពួកយើងទៅបានហើយជប់សិនព្រះអង្គក្នុងសារាមានឋានពើដូច្នេះស្ថានភាពផ្សេងផ្សេងនឹងអន់ថយតែម្ដងបងធំបងជួយកូនសោរឲ្យខ្ញុំលួចបាននេះចូលទៅក្នុងដំណាក់ទុំហើយធ្វើឃាតគេទៅពេលដែលបានសម្រេចហើយលោកបងត្រូវកិច្ចផ្លូវតាមក្រមដីពេលនោះផ្លូវក្រមដីនឹងពពពេញទៅដោយទឹករ៉ែលោកបងប្រកាសហែលទឹកណាស់មានតែបងប៉ុណ្ណោះទេដែលហែលទឹកចេញបានអ៊ីយ៉ាងជិនអ៊ីយ៉ាងជិននាងផ្ទះយើងឯង
ីយ៉ាងចឹងជើងកំភ្លេចពីកក៏បំណងដែលជើងមកទីនេះផងណាហាណែអអើយលីសាមីងយើងក៏មិនចង់ធ្វើបែបនេះដែរបើចង់មកតោះត្រូវតែមកតោះផប់លិសនាប៉ុណ្ណោះសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត藏起偷偷想你